កែវយឺតអវកាស James Webb ទទួលការវេចខ្ចប់យ៉ាងពិសេសនិងត្រួតពិនិត្យបន្ថែមមុនធ្វើការបាញ់បង្ហោះនៅឆ្នាំ2021ដោយត្រូវចល័តទៅកាន់ទីតាំងផ្សេងដើម្បីធ្វើតេស្តជាបន្តបន្ទាប់នោះកែវយឺតអវកាស James Webb របស់អង្គការ NASA ក៏ត្រូវបានអ្នកវិទ្យាសាស្ត្រផ្ដល់ការវេចខ្ចប់យ៉ាងពិសេសម្យ៉ាងដើម្បីធានាការពារឧបករណ៍បច្ចេកទេសនិងបច្ចេកវិទ្យារដ្ឋទំនើបមួយនេះនេះបើយោងទៅតាមការដកស្រង់ចេញផ្សាយពី website rdmag.com នៅរសៀលថ្ងៃអង្គារទី25ខែធ្នូឆ្នាំ2018នេះគ្រប់កាយរណបនិងប្រព័ន្ធអង្កេតមើលទីអវកាសគឺសតតែត្រូវបានបង្កើតឡើងនៅក្នុងបន្ទប់ពិសេសដែលគេហៅថា Clean Room នៅក្នុងបន្ទប់ Clean Room ទាំងអស់គឺត្រូវបានសម្អាតចេញនៅរាល់វត្ថុធាតុដែលបំពុលផ្សេងៗពីព្រោះតែថាសំបីតែកំទេចធូលីដ៏តូចមួយឬមួយក៏ស្នាមក្រយៅដៃអាចធ្វើឲ្យឧបករណ៍ងាយរងការប៉ះពាល់យ៉ាងខ្លាំងចំពោះវាអាចខូចខាតបានយ៉ាងងាយផងដែរដូច្នេះហើយដើម្បីផ្លាស់ទីឧបករណ៍ទាំងនោះពីកន្លែងមួយទៅកន្លែងមួយពួកវាត្រូវឬក្រោមការវេចខ្ចប់ដែលគេហៅថា Mobile Clean Room គួរជម្រាបផងដែរថានៅពេលដែលកែវយឺតអវកាស James Webb ត្រូវបានបញ្ជូនឡើងទៅទីអវកាសនៅឆ្នាំ2021វាត្រូវគេរំពឹងថានឹងជួយអ្នកវិទ្យាសាស្ត្របកស្រាយអាកំបាំងសំខាន់សំខាន់នៃចក្រវាឡរួមជាមួយនឹងការបង្កើតរបងកំភើញរាប់មិនអស់ចៅយឺតនេះគឺត្រូវបានគេគ្រោងបាញ់បង្ហោះតាំងពីឆ្នាំ2015តែក្រោយមកត្រូវបានពន្យាលពេលមកឆ្នាំ2018រហូតដល់ឆ្នាំ2019និងចុងក្រោយគឺឆ្នាំ2021ខាងមុខនេះតែម្ដងបញ្ហាចម្បងដែលធ្វើឲ្យអង្គការ NASA ពន្យាលពេលម្ដងហើយម្ដងទៀតនោះគឺដោយសារតែមានទំហំធំធេងពេកបើលាតត្រដាងខ្លួនទាំងអស់គឺប៉ុនទីលានវាយឆេននេះតូចមួយដែលពិបាកក្នុងការវេចខ្ចប់ដាក់នៅក្នុងរ៉ុកេតដើម្បីបាញ់បង្ហោះទៅកាន់ទីអវកាសណាស់ហើយមួយវិញទៀតប្រព័ន្ធដំណើរការនៅលើវាក៏មិនទាន់រលូនទៅតាមគម្រោងនោះដែរទើបក្រុមជំនាញផលិតនិងគ្រប់គ្រងកម្មវិធី James Webb ត្រូវបន្ថែមពេលថែមទៀត